ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយសម្បត្តិសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះហើយខ្ញុំបានចែករំលែកចំណេះដឹងដល់ពុកម៉ែបងប្អូនទាំងអស់គ្នាច្រើនមកហើយហើយក៏នៅតែមានបងប្អូននៅតែជួបបញ្ហាបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងជារឿងធម្មតាទេសម្រាប់អ្នកចាំមន់បញ្ហាវាតែងតែមានហើយហើយដូចខ្ញុំនិយាយទៅដែរថាការចាំមន់ប្រសិនបើយើងអត់ចេះនៅក្នុងវិធីសាស្ត្រក៏ដូចជាអត់ចេះបត់បែនទៅតាមកលតិសៈទៅតាមពេលវេលាបច្ចុប្បន្ននេះទេគឺយើងពិបាកក្នុងការថែទាំតិចហើយអញ្ចឹងហើយវិធីសាស្ត្រដែលយើងត្រូវធ្វើគឺវាមានតាមបែបធម្មជាតិក៏បានតាមរយៈយើងប្រើថ្នាំដែលយើងទិញពីផ្សារក៏បានដែរបាទប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំតែងតែណែនាំបងប្អូនទាំងអស់គ្នាឲ្យធ្វើតាមបែបធម្មជាតិហើយថ្ងៃនេះគឺខ្ញុំមកឆ្លើយសំណួរពីរសំណួរដែលបងប្អូនបានសួរហើយសំណួរនេះគឺខ្ញុំមានជាដំណោះស្រាយខ្លះៗតាមបែបធម្មជាតិហើយក៏ដូចជាចង់ឲ្យបងប្អូនទាំងអស់គ្នាងាកមកប្រើធម្មជាតិជៀសវាងការយើងទិញថ្នាំមកពីផ្សារយើងត្រូវចំណាយពេលវេលាយើងត្រូវចំណាយធនធានសម្រាប់យកទៅទិញដូចជាថវិកាជាដើមអញ្ចឹងភាគច្រើនខ្ញុំតែងតែប្រាប់បងប្អូនថាការចាំមន់ប្រសិនបើយើងចង់បានផលចំណេញតើតើយើងព្យាយាមធ្វើម៉េចឲ្យការចំណាយរបស់យើងនឹងវាទៀងបាទប្រសិនបើយើងការចំណាយខ្ពស់ហើយខ្ញុំគិតថាយើងមិនបាច់ចាំទៅល្អជាងដោយសារអីព្រោះវាអត់ចំណេញទេបច្ចុប្បន្ននេះមន់ដូចជាអត់ហើបថ្លៃទេបាទព្រោះថាប្រភេទមន់ស្រែគឺគេលែងសូវដូចថាលែងសូវចង់ហូបដោយសារមន់ស្រែវាថ្លៃដល់ពេលវាថ្លៃគេអត់ចង់ហូបឈ្មោះមកទិញគឺគេទម្លាក់តម្លៃបាទគេទម្លាក់តម្លៃដល់អញ្ចឹងយើងអ្នកចិញ្ចឹមយើងធ្វើម៉េចបើចិញ្ចឹមកើតហើយចឹងមានតែលក់ដល់ពេលលក់អត់បានថ្លៃយើងវាអត់ចំណេញចឹងដើម្បីឲ្យវាសមស្របទៅនឹងអាតម្លៃដែលគេដាក់មកដែលគេទិញហ្នឹងយើងត្រូវចេះច្នៃប្រឌិតរបស់ដែលយើងត្រូវប្រើយកមកប្រើជាមួយមន់ដែលកំពុងតែជួបបញ្ហាក៏ដូចជាយកមកដាក់ឲ្យមន់របស់យើងស៊ីឬក៏យ៉ាងម៉េចហ្នឹងយើងត្រូវចេះច្នៃប្រឌិតហែមខ្លួនឯងឲ្យវាទទួលបានទិន្នផលខ្លះបាទទទួលបានគេហៅថាចំណូលខ្លះកុំឲ្យថាចំណាយទៅលើវាហើយខាតទាំងពេលខាតវេលាហើយអត់ចំណេញបាទហើយកុំឲ្យខាតពេលគឺខ្ញុំនឹងមកឆ្លើយសំណួរពីរសំណួរដែរសំណួរទី1គឺគាត់សួរពាក់ព័ន្ធទៅនឹងមន់ដែរពីស៊ីចំណៃស៊ីស៊ីទៅហ្នឹងគឺវាមានលមួកពណ៌ក្រហមបាទរៀងរាករាកពណ៌ក្រហមហើយស្អិតបាទគាត់ថាស្អិតជាប់ត្រង់អីចឹងមកពីមូលហេតុអីហើយមានវិធីព្យាបាលអត់ហើយមួយទៀតពាក់ព័ន្ធទៅនឹងមន់ដែលមានបញ្ហាផ្ដាសាយផ្ដាសាយហើយស្រាប់តែជាហើមភ្នែកហើមលឹកភ្នែកអញ្ចឹងក៏សួរថាតើវាហើមរហូតឬយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងឆ្លើយសំណួរពីរនេះហើយខ្ញុំមានជាដំណោះស្រាយតិចតួចចង់ចែករំលែកបងប្អូនយកទៅប្រើតាមបែបធម្មជាតិហើយអ្វីដែលខ្ញុំប្រាប់នៅទៅនេះគឺខ្ញុំធ្លាប់ធ្វើទៅវាទទួលជោគជ័យសម្រាប់ខ្ញុំតែបងប្អូនសាអនុវត្តតាមទៅមិនដឹងថាតើជោគជ័យឬអត់យ៉ាងម៉េចខ្ញុំអត់ដឹងទេតែសម្រាប់ខ្ញុំខ្ញុំធ្លាប់ធ្វើជោគជ័យបានច្រើនបាទវិធីធម្មជាតិនឹងហើយកាត់បន្ថយការចំណាយយើងអត់ហត់អត់ត្រូវជិះម៉ូតូទៅទិញថ្នាំអីអត់អត់ទេគឺយើងប្រើតែរបស់ដែលមាននៅផ្ទះបាទអញ្ចឹងសម្រាប់មន់ដែលមានបញ្ហាទៅលើលមួកវាដែលរាករាកពណ៌រីងក្រហមហើយស្អិតនេះអញ្ចឹងអានឹងគេហៅថាជំងឺម្យ៉ាងគឺដូចជា
ពខ្ញុំពិបាកនិយាយភាសាបច្ចេកទេសមន់បាទដោយសារមករយៈចុងក្រោយនេះគឺខ្ញុំអត់សូវតាមដានខ្លាំងទៅលើអាប្រភេទជំងឺប្រភេទអស់ហ្នឹងឯងព្រោះវាអត់ដែរជួបបញ្ហានៅកន្លែងខ្ញុំអញ្ចឹងខ្ញុំអត់សូវចាប់អារម្មណ៍បាទហើយជំងឺហ្នឹងបើសិនមកយើងយកមន់យើងទៅវះបាទខ្ញុំនិយាយភាសាក្រក់ស្រាប់តែយកទៅវះយើងមើលកន្លែងកោះវាកោះវាគឺមានកទួលពកមួយម្ដុំល្បាក់ប៉ិនដូចមន់ធំល្បាក់ប៉ិនមេដៃប៉ិនកូនដៃហើយមានដូចជាស្ញាញស្ញាញទៅកើចឹងអាចចំណុចហ្នឹងហើយដែលធ្វើឲ្យមន់របស់យើងវាជុំអាចមកវារៀកបាទវារៀកហើយអាចវានឹងគឺស្អិតហើយធ្វើដល់ពេលចឹងទៅគឺស្អិតពោះវាធ្វើឲ្យមន់វាពិបាកជុំអាចបើសម្រាប់ខ្លួនមន់តិចតួចគេហៅថាអាចជាប់គូនហ្នឹងចឹងវិធីសាស្ត្រក្នុងការព្យាបាលបាក់ការព្យាបាលទៅលើមន់ប្រភេទចឹងបាទទី1បងប្អូនត្រូវតែរៀបចំបាទទ្រុងឲ្យបានស្អាតសិនទៅបាទរៀបចំទ្រុងនឹងសម្អាតឲ្យបានស្អាតចាប់វិចិញសម្អាតទ្រុងឲ្យស្អាតឲ្យអស់ហាលថ្ងៃឲ្យស្ងួតបាទដើម្បីសម្លាប់មេរោគអីចឹងទៅចាំចាប់វាដាក់វិញអាហ្នឹងវិធីសាស្ត្រទី1ទី2បងប្អូនចាប់ដើមព្យាបាលវាព្យាបាលយ៉ាងម៉េចគឺបងប្អូនប្រើប្រភេទកទីលកទុយកពើតែមកមុខឯងបងប្អូនអានេះខ្ញុំធ្លាប់ឆ្លងកាត់ណាយកមកច្រាំវាឲ្យម៉ត់អាចលាយជាមួយនឹងចំណីចំណីយើងទោះបើសម្រាប់ខ្លួនមន់យើងលាយជាមួយចំណីអាចំណីដែលយើងនឹងមន់ពីរងថ្ងៃនេះចំណីម៉ត់ណាយើងយកបោចូលគ្នាហើយយើងដាក់វាស៊ីមិនមែនយើងផ្សំឲ្យស៊ីចំណីណាអានេះគេហៅថាដាក់ថ្នាំទេបាទយើងលាងទឹកឲ្យស្អាតជោវានឹងហើយយើងច្រាំវាម៉ត់ហើយមួយទៀតយើងអាចកោសវាយកអាម្អិលម្អិលក្នុងហ្នឹងបាទអាយើងនិយាយចំណៃក៏យើងកោសយកម្អិលដែរយើងមិនដាក់ទាំងសបកទេបងប្អូនមួយទៀតយើងអាចកោសវាយកមកដាក់ក្នុងទឹកបាទឲ្យវាផឹកឲ្យវាស៊ីទៅវានឹងបាត់ហើយបាទឥឡូវកុំឲ្យខាត់ពេលដល់សារវីដេអូរបស់ខ្ញុំអត់វែងដែរទេអញ្ចឹងខ្ញុំឆ្លើយសំណួរទី2សំណួរទី2ពាក់ព័ន្ធទៅនឹងមន់ហើមផ្នែកប្រសាទអញ្ចឹងបាទបងប្អូនជួបបញ្ហាមន់ប្រសាទអានឹងដោយសារបងប្អូនដាក់ទឹកអត់បានត្រឹមត្រូវអត់បានត្រូវទៅតាមពេលវេលាតាអាកាសធាតុបច្ចុប្បន្នវាកំពុងតែខ្យល់ធ្លាក់ខ្លាំងអញ្ចឹងមន់វាតែមានបញ្ហាប្រសាទហើយប៉ុន្តែហេតុអីបានប្រសាទហើយហើមលើផ្នែកការហើមលើផ្នែកមាន2ទី1វាហើមមានលើផ្នែកដែរប៉ុន្តែអាណាហូរទឹកផ្នែកពលព្រាកដោយសារវាក្តៅក្នុងខ្លាំងបាទក្តៅក្នុងខ្លាំងអញ្ចឹងយើងត្រូវដាក់ប្រភេទថ្នាំជាក់ទី2វាមិនមែននេះទេវាជាខាងក្រៅក្រៅខាងក្នុងយ៉ាងដូចទឹកខ្ទឹមសហ្នឹងថាទៅប៉ុន្តែបើអាលក្ខណៈថាហើមណែមួយទៀតបែបលឹបហើយណែក្នុងណែវារឹងបងប្អូនសាកយកបាច់មើលទៅដល់វាចេញមានសោរលំរឹងរឹងមកខ្ញុំធ្លាប់ឆ្លងកាត់បាទអញ្ចឹងវិធីព្យាបាលគឺមានដូចខ្ញុំបញ្ជាក់អញ្ចឹងយើងអាចទៅទិញថ្នាំនៅផ្សារនេះយើងចំណាយពេលមួយដបវាហ្នឹងតែ1500រៀលទេយើងយកមកបន្តយើងយកបាច់អាហ្នឹងចេញអស់ហើយយើងបន្តតែ2-3ថ្ងៃបាត់ហើយបាទហើយទី2មន់ធម្មតាតែវាប្រសាទវាមិនអាចហើមផ្នែកប៉ុន្តែបើវាហើមផ្នែកដោយសារតែទ្រុងរបស់យើងនឹងគឺអត់ស្អាតចឹងបងប្អូនសម្អាតទ្រុងដូចខ្ញុំនិយាយខាងដើមអញ្ចឹងទ្រុងសម្អាតផ្លាស់ប្ដូរសំណាញ់ចេញបើសំណាញ់ហ្នឹងវាអស់អាជាតិជ័រចេញដែកអាសំណាញ់ប្រភេទសំណាញ់ប្រឡោះតូចហ្នឹងវាចេញជាតិដែកឡើងខ្មៅហើយយើងត្រូវផ្លាស់ប្ដូរចេញអញ្ចឹងវាហើមផ្នែកដោយសារវាជួអាចទៅជាប់នឹងអាដែកហ្នឹងជាតិច្រេះទាំងបាក់តេរីហ្នឹងនៅនឹងវាដេកជាប់ទៅពិតប៉ះលេចកើតទៅវាអត់ធ្វើឲ្យអាបាក់តេរីហ្នឹងវាឆ្លងមកចូលភ្នែកហើយគូផ្សំនឹងមន់យើងកំពុងតែផ្ដាសាយទៀតវាធ្វើឲ្យបកមេរោគលឿនបាទអញ្ចឹងកាលណាដែលបកមេរោគលឿនទៅមន់របស់យើងវាចាំម្ល៉េះណាវាឈឺផ្ទួនគ្នាក្នុងពេលតែមួយ
ហើយដូចខ្ញុំនិយាយចឹងការហើមភ្នែកនេះមាន2ទី1ហើមភ្នែកដោយសារក្តៅពេកចឹងទៅវាផ្ដាសាយទៅវាស្មើលស្មើលភ្នែកវាហៀរទឹកភ្នែកប៉ុន្តែមួយទៀតអត់ទេហើមឡើងលឹបហើយបងប្អូនចង់ដឹងចុចមើលទៅហើយចាំបាច់ចេញសាកមើលទៅចាំបាច់យកដៃស្កត់តែមុនទៅពេលបងប្អូនធ្វើបងប្អូនកុំភ្លេចសម្អាតផងបាទបងប្អូនទីបាច់ទៅឃើញបាទហ្នឹងហើយវីដេអូរបស់ខ្ញុំក៏មានប៉ុណ្ណឹងសឹកថាបងប្អូននឹងស្ដាប់តាន់ហើយក៏សូមអធិស្ស្រ័យបើគ្រប់វីដេអូរបស់មានពាក្យពេចន៍លើកលោកហ្វុកស្គងហើយក៏សូមខន្តីផងបាទព្រោះថាខ្ញុំមិនមែនជាអ្នកឬគ្មានជំនាញខាងបកស្រាយទេគ្រាន់ថាជាចំណេះដឹងតិចតួចចង់ចែករំលែកបងប្អូនបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនទៅប៉ុណ្ណឹងបាទ